បាទសូមជម្រាបជូនផងដែរថាគូដែលច្បោកច្បល់មិញឥឡូវចេញដំណើរមកហើយគឺគូទី13បាទអើបើបើចឹងមែនបាទគូទី13នេះសូមជម្រាបជូនថាគូទី13គូទី13គូទី13បញ្ចកោណធិបតីបារាយសែនជ័យស្ថិតនៅខ្សែទឹកខាងក្នុងបញ្ចកោណនេះសិរបញ្ចឯណាទៀតឈ្មោះបញ្ចកោណធិបតីបារាយសែនជ័យស្ថិតនៅខ្សែទឹកខាងក្នុងខ្សែទឹកខាងក្រៅសវណ្ណព្រឹក្សាមហាសម្បត្តិសែនជ័យស្រុកពោធិរៀងស្ថិតនៅខ្សែទឹកខាងក្រៅខ្សែទឹកខាងក្នុងមានឯកសណ្ឋានមើលច្បាស់ទៀតអើយបាទខ្សែទឹកខាងក្នុងហាក់បីដូចជាមានព្រៀបបន្តិចបន្តួចបាទលើបាទលើគូប្រកួតហើយគឺបញ្ចកោណធិបតីបារាយសែនជ័យទឹកខ្សែទឹកខាងក្នុងអាវដូចជាពណ៌ខៀវខ្ចីហ៎បាទខ្សែទឹកខាងក្រៅសវណ្ណព្រឹក្សាមហាសម្បត្តិសែនជ័យពណ៌ទឹកក្រូចអាអាវពណ៌ទឹកក្រូចនោះឯងស្លាទុំហ៎បាទខ្សែទឹកខាងក្នុងហាក់បីដូចជាមានព្រៀបខ្លាំងណាស់បាទបញ្ចកោណធិបតីបារាយសែនជ័យនឹងបារាយបារាយលិចទៀតហើយនឹងតំណោ អត់ក៏ដឹងអានអានថាម៉េចនេះពីរ បាទបាទកំពុងតែបោះពួរយ៉ាងលឿនលយមកហើយបាទបាទប្រឹងមកឲ្យអស់សមត្ថភាពបាទគូជើងទី1នៅមួយជើងទៀតហើយបានដឹងចាញ់ឈ្នះបាទបញ្ចកោណកំពុងតែបង្កើតល្បឿនខ្លាំងណាស់ប្រឹងឡើងមួយប្រពន្ធមកមើលគ្រប់គ្នាណាប្រឹងឲ្យណាននេះមិនប្រពន្ធនេះមកទាំងកូនទៀតណានៅផ្ទះទៅនឹងបាទបញ្ចកោណធិបតីបារាយសែនជ័យបាទកំពុងតែបោះពួរយ៉ាងលឿនលយមកហើយបាទបាទមើលក្បាលអាប្រុងឈ្នះនឹងក្បាលវាជួយឲ្យល្អណាស់ចកេះអានទឹកនឹងខ្លាំងណាចកេះមើលចកេះវាយ៉ាងនោះអឺលយណាបាទដល់ទីផ្ដាច់ព្រាត់ឃើញថាបញ្ចកោណធិបតីបារាយសែនជ័យបាទដល់ទីផ្ដាច់ព្រាត់មុនសវណ្ណ